ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ថ្ងៃនេះផងដែរគឺនាំអារម្មណ៍បងប្អូនទាំងអស់គ្នាមកកាន់ទឹកដីស្រុកទឹកឈូខេត្តកំពតចាសម្រាប់ថ្ងៃនេះគឺប្លែកអារម្មណ៍បន្តិចដោយសារតែយើងចុះមកដល់ចំការរបស់ប្រជាពលរដ្ឋរបស់យើងដែលបានដាំទុរេនក៏ដូចជាដំណាំផ្សេងៗទៀតហើយគាត់បានប្រើប្រាស់ជាមួយនឹងជីទឹក AB Power Boost របស់យើងហើយបើតាមនេះខ្ញុំបានដឹងគឺគាត់មានបញ្ហាច្រើនមែនទែនទៅលើដំណាំរបស់គាត់ដូចជាបញ្ហាផ្សិតបញ្ហាចៃបញ្ហាបោសទឹកហើយក៏ដូចជាបញ្ហាដីដែរចាអញ្ចឹងបន្ទាប់ពីគាត់បានប្រើ GAB Power Boost របស់យើងហើយតើទទួលបានទិន្នផលបែបណានោះក៏សូមជួបជាមួយនឹងម្ចាស់ចការទាំងអស់គ្នាចា ឈ្មោះណាមួយដបងយើងមកធ្វើដបងវាល្អដល់យូរទៅយូរទៅទីកាត់ចាយកាត់ចាយយើងទិញគេគេថាយកអានេះមកបានម៉ៅអើយអាម៉ាយកមកឲ្យគេបានមួយខែពីរខែតិចឃើញចាយភ្លើងចាយភ្លើងពោវាក្រៀមវាស្ពូនហងស្លឹកវាឡើងជ្រួយហងស្លឹកវាឡើងក្រហមផងស្លឹកវាឡើងដូចរឿងហ៊ុនផងបបាក់និយាយដូចមនុស្សវាក្នុងខ្លួនជំងឺច្រើនមុខពេកមិនដឹងធ្វើម៉េចដឹងជាមកម៉េចទេដឹងជាបាម៉េចទេគេថានេះទិញអានេះទិញអានោះទិញណាំហ្នឹងមក10 85,000ទិញអាហ្នឹងពីរកញ្ចប់30,000 40,000ទិញអានេះ5កញ្ចប់ទិញទៅទិញមកដូចមនុស្សចឹងទៅដាំទៅដូចមនុស្សចឹងចូលពេទ្យច្រើនពេកដឹងជាបាម៉េចទេងាប់អស់ហើយបើម៉ាងាប់អស់ហើយបានយូរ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 អាហួយអាចៅហ្នឹងវាមកចៅអញជួយមើលដីអាម៉ានតិចមកបីម៉ៅអើយដីអាម៉ាជាតិប៉ុលមានបៀស3បៀស4ហើយថាអឺឲ្យធ្វើម៉េចចៅអត់អីទេម៉ាជួយម៉ាបានជួយដល់នេះគេអាទឹកជីហ្នឹងណាជីហ្នឹងឲ្យលាយអាម្សៅមកធ្វើទៀតតាលាយបានឃើញអីល្អព្រោះខ្ញុំល្អដល់បានកន្លះខែម្ដងដល់កន្លះមួយខែទៀតបានម្ដងពីរដងអាម៉ាគួយនងហឹងមើលដល់អីតដិនអាម៉ាហឹងขันបាហើយขันបាដល់នេះម៉ាថាអូ10ថ្ងៃបានដីទៀតណាអានោះអត់លាយអីទេយកអាជីទឹកហ្នឹងលាយជាមួយទឹកហ្នឹងប្រហែលចៅប្រាប់ហើយអស់ណាតែយើងលាយឲ្យគេបានទៀតដល់អាម៉ាមើលអីល្អបើអាម៉ាណាណោះដេកអស់កងអើយស្លឹកកលែនរៀងឡើងភ្លឺភ្លឺខ្មៅខ្មៅឡើងអលើបដល់បានញ៉ាហ្នឹងអាទូទៅឡើងអស់កំអីចង់ងាប់អស់ហើយចៅនៅអាស្លឹកងិនណាដោយអាដាមនោះចឹងងិនហ្នឹងហើយដល់វាត្រូវអាជីនោះវាលាស់ហើយថាអឺម្ដងនេះអាចៅថាអាម៉ាអើយអត់អីទេរស់ហើយម៉ាអត់អីទេអាម៉ាថាអចៅអើយចៅស្រួលប្រើវាមិនលាយណាញីអញ៉ៃវាមួយមុខចឹងវាស្រួលហើយរៀងអាចៅដាក់ឲ្យយើងថា100លីត្រ200លីត្រដាក់អាម៉ានវាស្រួលអាម៉ាអារម្មណ៍សប្បាយចិត្តណាគួយមើលដល់ក្រែនឡើងល្អឡើងរស់វិញដោយមនុស្សយើងឈឺចឹងណាឈឺហើយដេកនៅខែដល់ឡើងងើបដែរចឹងបានណាល្អសប្បាយការអត់ប្រើអាម៉ាដាក់ជីអត់ទៅជាវដាក់មួយឆ្នាំចឹង30បាវ40បាវជួនណាសាច់វាអត់ចូលលឿងទេណាអាដាក់ប្រើអាជីទឹកហ្នឹងសាច់វាក្រហមដូចអាឡែងពងមាន់អាពងមាន់នៅក្នុងហ្នឹងណាក្រហមអាចាំងល្អហើយឡើងល្មួតឆ្នាំហ្នឹងអាម៉ាញ៉ាទៅពងសំចាំមកគេហូបគេថាអូតែនេះហ្នឹងឆ្នាំហ្នឹងឆ្ងាញ់ណាផ្អែមហើយសាច់ល្អហើយឡើងល្មួតអាម៉ាថាអឺចាំប៉ណ្ណឹងអាម៉ាបានហើយអាម៉ាបានទីសាហើយនេះចៅខ្ញុំលក់បានហើយនេះដល់រៀនទៅមិនតាន់ដល់ហ្នឹងគេកំងហើយយើងទៅធ្វើអត់សូវបានមុនទេណាពីព្រោះបាក់បៀហើយមិនដូចមនុស្សយើងឈឺហើយងើបឡើងមិនសូវមានកម្លាំងទេនេះហើយដល់យើងឈឺឡើងយើងជាបារបៀបបានថា10ភាគបាន4 5ដែរវាមិនឲ្យអត់ទេណាអាម៉ាថាចង់ឲ្យគេមើលឃើញណាហើយទៅតាមអាម៉ាអត់កុហកអីអាម៉ា75ហើយ77 77ហើយអាម៉ាមិនដែលនិយាយកុហកអីអាម៉ានិយាយតាមការពិតអាម៉ាអរគុណដល់ក្រុមហ៊ុនជីណាបានមកជួយបានតរិនរស់បរិនឡើងចឹងណាបានផ្លែបានអីដូចតរិនឡើងហួរវិញដូចមនុស្សយើងឈឺចឹងដូចគ្នាមនុស្សយើងឈឺតែត្រូវពេទ្យវិជាតរិនតែត្រូវឆ្នាំត្រូវជាដូចគ្នាហើយតរិនវាផ្លែស្អាតយើងបានអាជីទឹកនេះវាផ្លែមូអរគុណជីផាពូឲ្យតរិនអាម៉ាហួរ។